ដែរបាទគូនេះវាស័ក្តិសមបំផុតចង់ដឹងថាតើត្រូវមិនត្រូវយ៉ាងណាសូមតាមតាមទស្សនាទាំងអស់គ្នាបាទអូOh!
ជាប់លឹកទី2Thank you.
ជាជំរាបបាទទីលានកោបោដូគី